เนี่ยสั้นบอกมวยโปรดิคาร์ดนะเนี่ยอยู่จับไตหอยนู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 เอ้ยงอกมาเป็นการมาดันเอ้ภูมิมันนึกจราญอกញុកម៉ែនេះឲ្យសុតអីសុតដៃមិននេះឲ្យមីខ្ញុំនេះឡើងរ៉ូណាល់ហាយអាមកបាទទស្រាតហាយហាយបងមៃហ្វ្រេនខ្ញុំមកលេងពីអ្នកនេះខ្ញុំកែមកលក់មែនហ្នឹងហ្នឹងហើយបងហ្នឹងហើយលក់ប្រហែលលក់មួយអីមិញនេះអើយ1ដល់3ដៃមិននេះចុះតម្លៃឲ្យ2 1 3ដៃមិនចុះតម្លៃ2សមមួយដៃមិនមែនអោមួយកាប់ប៉ិន1ពីដៃមនចុះតម្លៃ2ដៃមនអញ្ចឹង1 3ដៃមនអញ្ចឹងសរុបមក6ដៃមនមែនបាទអូខេ Here you go បលែងខ្សែបងយកខ្សែចောင်းវិតហ្ឡូបងទៀតអេចាំតិចតើណាបលែងមានអីមែនអឺមកបងពុនមកអេបងពុនហើយមីអូននេះបងពុនដែរអត់អត់តោះណែបងចាំយកអូខេអញ្ចឹងថយក្រោយសិនម៉ាក់បងប្អូនមែនបងប្អូនមែនម៉ាក់តាត់បងម៉ាក់តាត់អេបងម៉ាក់តាត់យោនិយាយតាត់គុតអាយទៀតអូខេអរគុណច្រើនអញ្ចឹងតើវិញសិនហើយបងបាយបាយតាមអីអត់ប្រឡែងខ្សែម៉ាក់ឡានកាតផងក្នុងឡានទេអឺរត់ឆ្ងាយរត់លឿនយើងរត់លឿនដាច់ហ្មងព្រោះជិះវាដាច់ទេអឺអឺអឺបកមកឲ្យគាត់ដាក់ឆែកតែដាក់តែឆែកសាតាណាអូនឯងរត់ទៅទៅមួយអីមួយមើលវាតាក់អឺដាច់ឯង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  Thank you ណាមានមានដបងឲ្យបងអត់មានឈើមកអត់អត់ទេនេះ Go អាអេប្រញាប់មែគោលតដោមួយអ្នកដោគោលអត់មានអ្នកដោគោលណាមានជុំមូនណាណានេះអត់ DN ណា DN ចាយ៉ាងអត់នៅទេគេយកមកដោឲ្យដោអីនេះតាណាបារៃលោតចូលឡាវ៉ាជួយម៉ែលហើយបានមែនបងស្ទែកខ្ញុំមិនអត់បាន4ស្ទែកទេបានតែមួយស្ទែក37មួយស្ទែកកន្លះ64បូក37ស្មើ101គ្រាប់101ចែក4វាស្មើ25ដៃមិន25ដៃមិនផានណាត់មកបោះដៃមិនអើយណែ25ដៃមិនអូនឆាច់បាយបាយបងពេញណេដវើតចុយសំហ្គោលពីនោះអូខេអូនអរគុណច្រើនសម្រាប់ការសផតប៊ីសនីសលូកកញ្ឆាចាបងសំដីណេដវើតតិចមើលដីលក់សេងទៀតទីគ្មានទៀតហ្នឹងដីហ្នឹងតែងប្រាក់បាន5ដែរមែនតែង5ដែរមែនបាទដីហ្នឹងមួយមួយដៃមិនតែងមែនអូយឆ្លាតណាស់ហេគេខំទៅពុះពាកឧបសគ្គខ្មោចកាច់ចងប់ to blue you were born មិនគេដាស់អីមិនគេដាស់អីចេញម៉ែជីណាអាវាបកាត់គ្នាយកស្លាមឲ្យវាស៊ីអំពីណាគេជួយដាក់ទឹកមកបូចាកាត់អែរទៅដាក់ខែស្អីបូចាអែរទឹកអីដាក់ទឹកខែចិត្តដាក់ទឹកដល់បាយដាក់បេខុនមួយសិនហេបេខុននេះអត់ចង់ដាក់ហើយចាយ៉ាងមើអឺយករត់លឿនកុំឲ្យមានរេឆាដាយឺតរេឆាចូលបានអូរេសាបងដាក់រត់លឿនឲ្យអណៃណានេះបងដាក់រត់លឿនឲ្យអណៃគេអណៃចូលមកម្ដងទេមើលរឆានៅក្នុងហ្គេមអត់អូប្រកាសខនថ្មីហ្មងហើយបងទីដឹងតែប្រកាសថាថ្មីតែបងចង់តេសសិននេះថាអណៃសាច់ចូលមើលដាក់លឿនវិញណាអេតលឿនលឿនណាងងប់ហើយតដែរហ្នឹងវាមិនដែរបាន 5% គេដាក់សុត level 2នេះមិនយមើលញ៉ាំបងរត់ដែរតែមើលនេះខ្ញុំបាន 5% គេហ្នឹងឡើងឯងមកយាយគៀងខាត់បាយជុំមុនអត់យ៉ា I cannot I feel like តឹងទ្រូងណានិយាយដល់អត់ឯងប្រកាសខោថ្មីដល់វិធីដោះប្រដាសាយណាគេនោះ Hi Hello Hi
Hi. បងប៉ុនមែន?អ่าមានគេបងបាយ។ណាគេបោះស្លេងបាយចាក់ថ្មិញនេះ Fuck ម៉ាក់បងម៉ាក់អឺទៅវាយកដៃខ្ញុំ No Thank you តែមួយថ្ងៃទេ។អ่าវាយកមែន។បងម៉ែមើអញថាលួយលួយ5ថ្ងៃហ៎បង5ថ្ងៃយកត្រូវអញ្ចឹង6ថ្ងៃបូកចូលគ្នាណាបងម៉ែបងអញបង6ថ្ងៃគ្រប់10ថ្ងៃសរុបមកโอเคนสอบ5 block ទៀតទុកផាហេរត់ទៅផ្ទះយកមែនណាអត់ទេ5ថ្ងៃបានហើយចង់អរគុណច្រើនបាទបងបាយបាយបិចបាទឆាពួកថ្ងៃកុំមាត់ចាញ់ពីនេះអេមនុស្សឡងយកថ្ងៃមានវិធីដោះណាកុំឲ្យឡងអត់អឹមវិធីមួយគឺមញូតហើយថ្ងៃខោក្នុងណាមិនឡងនឹងហ៎មីចម្រើនចុងកុំតាមីចម្រើនចូលមកហាយមកមានវិធីដោះបដាសា slow ហើយខ្ញុំខំរត់សិនមែនហើយមកចូលមកបងដោះវិឈូបានមួយហើយមកឥឡូវចាំមីចម្រើនមួយទៀតចម្រើនចូលលឿនញាប់ដោះបដាសាអូ account គេចាំ flat ឥឡូវចាំមីនោះសិនបាញ់មីដោះបដាសាមីនេះសិនអូនគឺអូនមានបញ្ហាដើរយឺតមែនតើយេបងមានវិធីដោះបដាសានោះគឺបាញ់ធ្នូ slow លើខ្លួនឯងមីនោះងាប់យកងាយឈីមប្រហែលកង់នឹងហ៎អេមានរឆាងរហាប់ដាក់រអីទៅនៅណាហាប់ពីហាប់ទៅទៅអត់ផងត្រូវស្អីហ្នឹងហេចាខ្ញុំទៅអូនឯងងាប់ប្រហែលដល់ក៏ណែដៃជីដែរត្រូវអត់អញ្ចឹងហើយឥឡូវបងមានវិធីដោះបដាសាហើយគឺបងមកទៅបាញ់ធ្នូ slow ទៅណែដោយសារតែបញ្ហារបស់ណែចាប់ដើមឡើងដោយសារតែណែត្រូវធ្នូ slow and then មីត្រូវដឹកម៉ាក់របស់មីឃ្លាំងសូបងបាញ់ណែម្ដងទៀតហើយបងយកដឹកម៉ាក់បាញ់ណែងាប់ដើម្បីដោះបដាសាណាមីដល់លឿនណាអឹមធម្មតាវិញហ្នឹងដោះបដាសាបដាសាណាមែនចានេះគឺជីវិតដោះបដាសាចាតែញ៉ាំមួយមានជីវិតជីវ៉ាណាអូយណាមួយទៀតណាណាមួយទៀតតិចពងខ្ញុំពងសង្ឃិតរូបអូយពងសង្ឃិតរូបរូបងាញ់នៅតាមសមាជិកកន្លែងណាដឹងឯងយកប្រឡឹងជុំមកងាប់ដាក់យឺតពេកមកដល់បដាសាហើយអំទៀតបងជឿតដែរបងអ្នកវាយមិនបានដល់អ្នកដែលដាក់បដាសាណៃអ្នកដោះឲ្យមីខ្ជូនឹងអត់មានយល់សន្តិសបញ្ញាសោះស្អីនឹងមីនេះកាត់ចាំក្លែងអ្នកដាក់ខ្ញុំតចង់ចូលកាមេរ៉ាមកត្រាប់តាមដែរអ្នកស្បាត់មកយកដាក់លឿនទៅយោបាយយេដល់ចៃអ្នកប្រាស់ព្រំមិនកើតអូយយកតំណប់ហ៎អត់យកតំណប់ទេនោះឲ្យធ្វើថ្ងៃងាក់ធ្លាយពេញនឹងនោះអានឹងបានតែគេមិនមកញ៉ាំមិនញ៉ាំពុតស្រាក់ដល់មួយថ្ងៃហីចាក់ខោឆ្នាំនេះបានតែគេនេះបោះចោលពេញផ្លៃពេញដីណែអញឲ្យបានកោះអញណានេះមី2នេះ move the mount 10នេះឡើង2ម៉ោង50ជាងនាទី1ម៉ោង50ជាងនាទីអង្គុយជីកភ្នំចង់ស្គួតមីចុយមរាយ error file ចូលកើតដោយសារអីដឹងអត់ខ្ញុំ record នៅក្នុង master club អញ្ចឹងយើងត្រូវបើយើងចង់ replay mod យើងត្រូវតែបើក replay ហ្នឹងតាំងតែពីនៅ lobby ដើម្បីឲ្យមាន replay mod ហ្នឹងតាមសន្ធិដ្ឋយើងរហូតចូលទៅដល់មាន server SMP ហ្នឹងហើយមីនេះអត់បើកសោះចូលដល់មាន SMP បានបើកហើយឲ្យ replay mod ហោះទៅតាមប្រហោងកន្ទុយណាហើយឥឡូវនេះមាន2 file នេះស្អីគេហ្នឹងហ៎ចូលមិនបានទាំង2នេះចូលទៅគាំងហ្មងតំណឹកឃើញថាវាអញ្ចឹងនេះចុកចុយមិនបាច់មើលទេមី mountain mount ក្តិតអីហ្នឹងជីកភ្នំមកអស់64ឆាំងភ្នំបបណ្ណាណៃជីកតអស់មិនបានរិកອດគឺម៉ៃវិញងែងរិកອດកំបានមីឃ្លាំងឲ្យចូល server បានណៃតាំងព្រឹកដល់ឥឡូវចូល server កំបានឲ្យសោះងែងហើយមីភ្នំនេះជីកជីកដងងាប់ហើយរិកອດកំដាលជីវិតដូចធ្លាក់ដល់សូទៅលេងម៉ូបាធ្លាក់រ៉ែងទៀតស្បាត់ចាញ់ដងងាប់ងែងលេងងែងរៀបរឹងឡើងរ៉ែងសោះអ្នកគ្នាឆ្ងល់ថាអញ្ចែសួរថាជីកភ្នំហ្នឹងសិតសូលមែនសិតកន្ទួយងែងមើលផោងពេញជាងនេះចង់និយាយថាគប់ item ទាំងអស់ហ្នឹងនេះមកនេះបញ្ហាប់ញ៉ាំកំហកអីគេនេះអ្ហ៎សោះសាច់មែនឆេះដាក់ចោលទេណាពេញណាញ៉ាំកំហកអ្ហ៎មានអារម្មណ៍មិនដែរទៅពេលដែលបានជីកភ្នំហើយចុងក្រោយ record អត់ដើរ hello
Hello bro. Happy. Okay, nak ni sorap kang ni របស់ yeu mentom nu keu yeu nang tveu ka sang storage របស់ yeu nu ti tang wheel lomhao than muoy ni. Ti tang ni keu khmien thoy te chang yop lang thania chun tha yeu aich ma tveu ka kan da kan ay ma kap yo HP leng ban ne PVP a. Sbot. Mày nó không lên kế ấy. Ê. Bật cặp nó không lên kế với đồ sao sao mà đi. Slow à? Polish and the sound. Video ha. Các bạn tới video tầm rịt. Trìm tham bị time lapse nó xì bẹ chăng bẹ cả đám video ta chương nâng. Anh ạ đăng tham video record cả. Không ớt video. Cái bây tên nào mà thầy? Tôi chỉ ớt này. Kéo bình nâng xa ta thời ca chơ đầm bay. Thôi là bộ xình xinh ba này nè. Đào vào với ớt mơ mục nhờ. Hay mà. Bài ai mẹ. Mình đã thoa anh mẹ. Nhưng mình đã thoa anh mẹ. S-T-O-N. Anh ấy stone mẹ. Rồi bán những thời ca stone đây. Cô ngày mơ ấy. Yay, finally là tiền bình hai. Oh my god, là tiền và số bình. I love. Mua mang vì cho cái chơi nó phê dân chích vì error hả? Chẳng lẽ dân print video mà đặt không vượt bị bỏ dưỡng hay dân coi chích vì cái này phần. Chẳng phải chích mà đón tiền. Thế mà bỏ cái mạng chích. Bỏ cái mạng chích. Oh my god. À red chạy on chứ. Chạy bạn chích mà. Ơ hê sự kiên năng. Mày bật chích mà đông đông chẳng. À này. Mà đông tiền. À. Cùng ngày đêm được chút anh coi cắt phnom xây nè cha nè tao khnê cha tìm một phần dân chích phnom rít roa cha nít cái chiếc cam và phép chích phnom được bác bụi dương cha cha chích hai hai nè khnê cứ rưu riêng chăng đôi khnông sẽ bỏi vọt đá đêm được chút nghe ai thâm đã biến là người chờn đây cà cà đây ừ ngay nhưng mà dưới hai sắp đầy mân ồ thank you đập ngay vô. Cho nên bạn Libra đi là Libra bạn ốc mắt từ chi lấy tiền mày. He's so rich. Hey, teleport yo. The fuck. Okay. Beehive. Bumper Roy Sam sắp bầm mối Beehive. Smart. Nè, clear the chat did it. Team pot originally come on bao nhiêu anh bằng croc sẽ bọc come on. Chấm nuôn. Beer bumper Roy chết. ប្រប៉ារយសាំងសំមួយប្រអប់ហើយក្នុងមួយប្រអប់នឹងមានសំបុកខ្ញុំ3ចឹងខ្ញុំប៉ះរយសាំងសំមួយគាត់3ទៅអ្នកគ្នាយើងត្រៀមប្រអប់តែគ្នាយើងលេងដែរខ្ញុំលើកដំផលតែគ្នាមិននឹងប្រមិនចាប់ស៊ីសិនដឹងផលស្អីទៀតផងផលទុកតដោះដូរចឹងឯងឯងនឹងខ្ញុំអេអេខេនៅកានផោដឺហ្វាមដល់ពេលអេអេខេដល់ពេលបើកឆេះមើលមកអេអេខេឡើងមកម៉ោងចេះអត់មានបានកានផោដឺ1 គេលួចអស់មួយឆែកសោសាឡើយយើងកាប់ការបអីធ្វើថ្មីអលេតណៃយើងដាក់អាយអាយថៅណានេះហាយើងត្រូវធ្វើផ្ទះហ្នឹងជាមួយអាយថៅរបស់យើងវាប្រមាណជា 800 កបក់ឡើយចាំយើងខ្វះចំហូរថែមទៀតអត់ដឹងអីគេខ្លះទេវាa lot of item random item so បាយមុខម្នាក់ hello វិ đo ពេលរបស់យើងដែលត្រូវជាមួយនឹងការប្រើប្រាស់ធម្មពុពិសេសរបស់យើងនោះគឺរលះបាញ់វាលមូត on Thank you.
និយាយតែ TikTok មួយអ្ហាមានហ្វល high place អីនោះអត់ដឹងខ្លួនឯងមួយម៉ាក់ដាក់ block ខុសអឺក្នុងថ្ងៃជីកហើយណាមីខាតមកបែរមកឡើងខ្ញុំម្នាក់ឯងសោះនេះហ៎បើថ្ងៃចូលតាមម្នាក់ឯងហ្នឹងឡានហ្នឹងថ្ងៃបានជីកខ្លាតយ៉ាបានជីកខ្លាតនៅឈ្មោះនៅកាហៃតាន់តិចតាន់តិចទេហើយខ្ញុំឡើងក៏កាន់កាត់ដល់ផងអីសាប់មនុស្សស្លូមួយទៀតអត់ចូលទៅមកពីទីទីចាំមកមកខែនឡើងអញ្ចឹងមនុស្សហ្វៃណងហ្វៃណងមកតាមហើយឡើង5 6ថ្ងៃមក5 6ថ្ងៃចូលដល់ទៅលើហីអត់ទៀងហីហ្វៃណងហើយចូលចូលហ្គេមអានអានមានលាយមកថ្ងៃស្អែកដានអូ my god ដុំស្អីនេះដុំថ្មស្អីនេះជេងហីសិនអូតាមកវិញ slot ទីជក់អានStop doing this right now. Hey, that you move behind. Aim that man. Hey, so good. How show me? Hey, that man. Nani. So spawn. So I don't know. Hey, mode that. Then the young spawn that. Yeah, season one. Hey. Wait, that is spawn. Come here, da. That man. That that sad. Da. This is sad. Da. More like.ខប់ខប់សាប់ដែរវាមើលទៅហិងខប់សាប់ដែរនេះខោខំគឺមានសណ្ដោយខ្លាញ់ចាំសាប់ជាមួយនេះតែហូបនៅចុងខើវិញវាតែផ្លឹងចុងអូននេះអេមានមនុស្សនៅនេះខ្យល់ចូលខលហេឡូមកអ៊ីនធើវីយូអូសៃនោះអូខ្ញុំ 1.20 វិញទៅមើលឃើញអនុសស្ប៉នអឺអេមានជាមមានជ្រូកមានមន់អេឆ្កែចចកឯឆ្មាហក់យោដាក់នៅរបត់ចុះនេះតែគេទុញញ៉ែពីនេះមានអីហងតើមានអីហងគេតុកខប់មួយថ្ងៃតរ៉េមួយថ្ងៃវាយអីមកខ្ញុំឃើញមិនកាំងកាំងអឺអេដើរលុបក្រោបពេញទាំងគេអេតែនឹងអូខេណាស់អូខេតែនឹងធ្វើជាងមកខ្លាច់ដូចត្រៀមសម្រាប់សំយាបូកាលិកសំយាបូកាលិកដូច save zone អេអ្នកភូមិមកស្ងាត់ជ្រាបសោះពីរនាក់មិនតើមើលតែមីខាត់សិនបានប្រមាណចុងហីអូឯនោះភូមិមិនគេនោះថ្ងៃមកបងទៀតអ្នកអ្នកដូចបបាក់ផ្នែកដល់ហើយអងនោះសេចក្ដីហ្នឹងអូខេមនេះអេមនេះជីកភ្នំដែរណាទេថ្ងៃហ្នឹងមកចូលប្រែមិនដែរជីកភ្នំហើយតែថ្ងៃតណាអស់ហើយតែខ្ញុំហើចូលឆាហើយអូដាក់ផ្ទះចូលឆាសិនណាតែមើលចង់ខោមកតែមើលចង់តែមិនតាន់ដល់នេះណែមិនតាន់ដល់ចុះបង្កាយចុះបាក់កងងាប់ហើយតែមិនតាន់ដល់នេះណែមិនតាន់ដល់កម្រិត66ណែខ្ញុំដាក់84ឯងជីកតើទៀតឯងចឹងតែគេមកដាក់66ឯងគេបងតើជីកតើ66មិនមែនបាត់តែ16ឆាងសោះអញដល់64នេះជីកប្រហែលអ្នកនេះអត់បានរិកខនេះស្បាត់អញស្បាត់ហ្មងណាត្នេអញហូរអាជួយបាញ់អាយមីខោមីខោអេពួកឯងបើខឹងអញទេហើយញ៉ៃមកមកគេបងខោបាត់នេះមានលុយវាបាក់រ៉ែនៅកណ្ដាលផ្ទះនេះអញស្បាត់ហូបវាឡៃវាជូមីមែនអឺវា are you get out នេះពីជុំមានតែរឿងជន់នេះវាទៅកាត់នេះក្នុងតែចង់ខ្លួនវាអញនិយាយមិញអញនិយាយណាគេពីជុំមីអែអ្នកដាក់រ៉ែតអឺនេះខ្សាច់ណែអត់ឃើញរ៉ែកើតទៀតចឹងនេះឆ្ងាយពេកមែនអត់ឃើញលេខចឹងអឺកាន់មកអញទៀតហើយម៉ាមីស្អីគេញុលផ្ទះអញនេះអូហេមីក្បាញ់ឡើងមកដល់លើផ្ទះច
chẳng tên nè. Chẳng tên nè. Không biết rồi. Ấy kì. Tại sao nó mày phụng ăn tục. Mày phụng tục chân bằng mẹ. Ăn chích chế. Ngày chích chẳng tớ. Nó sao phơi đá nó đừng tự chích tiết đấy. Bằng ngày thơ. Á sao ấy nữa. Bằng ngày chích bằng ngày hai bạn bao thơ phơi tới cái lấy nặng. Chúng bằng bao thơ phơi tới bằng thơ hai tèo này lơ mê nè nè. Sự màu ấy. Bị lơ mê. Lơ thô tiền. Em hồn chung nhau mình chơi. Em hồn chung mà hiệp. Ê ngày cũng hạ. Ê. Spawn được bố tê. Nụa. Duyên cho mèo. Duyên cho mèo. Mày đâu xây nữa. Rồi đánh chặt. Chơi. Mày đâu nơi cho. Ngày ca cho mà nụa. À mua nụa. Duyên cho mèo. Xây nó thật lẹ màu nữa. Nè thật lẹ màu. Ố. Lẹ màu ngọt. Nên là đi mua tiết nè. Nơi kia cái lên đi mua tiết nè. Chạm biết ạ. Bữa. Ừ. Ok. Ô mình không cần cảnh phát ở trên mai gì cơ. Ngọt rồi. Linh mát sao? Linh mèo. Linh nha. Linh nhìn mà. Linh mèo. Thì mình chưa ăn được mày bằng cắp mi nè. Bằng cắp mi. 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 Tao ơi, mình là chủ quả phối đấy ấy. Quả phối hả? Ê, thật lẽ mà chỉ rơi rơi. Ôi, lùi lùi lùi, xay nó phạch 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 bao. Chơi củ sơ nó lỡ mến. À, nó lỡ mai. Thì à, chênh bức nhẹ. Ôi, chênh gặp trời. Ở bên là cái điện giao thơ tới kia lắm. Trên đẹp khùng. Trong ban mua một lệch chơi phải đi tập ban đấy nhỉ. Ơ mà anh phải cắt hướng mua một lệch chơi cho đấy. Này cái này bởi trăm hai dây. Cái này bởi em cổ bên đây bởi tay. Mình chú rịp đó chú. Bro, most at 6 at the Euro. Wow, this is, oh my god, so good. Yeah, mà tao ngạc kì. Oh my god, it sounds so good. Ơi, bọn nó tự. Ê, mất. Ở đây không, nhưng tổng biệt cái này hai cái này rìa thâm. So everyone like cannot. Mình đi nè rìa thâm cho nó cần tổng đi mà. Hay là thâm với đằng hô cho mà tam. Học bờ cho màu chẳng hạn hóa. So anh chẳng tên thao vào cái này anh ngọp. Tại thâm bọc nó luôn anh hiện trở lại chẳng hạn. Vì hô màu bị mệnh chẳng hạn. So you can kill me with some magic. Because cái này anh design đi vì like magic. Lý do ok, anh kill me with the magic. Mà phòng. Đâm anh. Đâm anh em biết đấm nè kể. What the fuck anh em banh thân anh. Nó sao thân ông anh khóp nè. Sao thân ông hàng bốn ta. Nè. Đấm mẹ ăn anh nắng. Bitch. We are in. Mua chữ của pay. Yeah anh nó đấm mẹ hai vô tư. Go. Anh nó đấm mẹ hai ngày banh thân anh hai ngày. Nặng anh chỉ một đấm mẹ mẹ nặng thì lớn mệt mà còn lột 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 đâm lột đâm á cho mẹ ngọt một đấm mẹ. Yeah. Kill. Đi slow đi về phi bình tí thì đúng đấy. This won't work. Slow mẹ ta hả? Bitch. I'm walking like a sheep now. What the fuck? Ngọt. À, banh mì chao, banh thân ưu anh sân, nói thôi chân cho con luôn anh sân. Yeah, hot đồ mẹ. Tiệt. Ôi, khọt đám, khọt đám, khói đen ngay bánh ra chạy. Claire, do you know how to use it? Thăm nào bên đây hông? Dạ, thăm nào bên nhỉ? Thì cho con luôn anh tị bay mình đi. Tị bay giả bảo mà, bắt ai anh nhỉ nè. Girl kill me. Yeah, I know it's the speed is slow as hell. Oh my god. Oh, I'm wrong. The speed is so fucking slow. Sige na.
นูเอโร่ไงดูสินี่เอโร่สโลนี่ดูอ่ะเป็นจังสโลแมนกลางแต่สับจะทานเอาวิกาดหมดเอฟไอ้ไม่ไงจะบุยนังอันนั่งแอดแดนแอนด์ล้อมไงงอกไปเดอะแม่ไงสโลว์อ่ะอัดผักดาวเตี้ยจังอิฟอันมันไงงอบได้ซาแต่ธนูนั่งอะสโลว์อันสโลว์ฮะ That is correct so บ่ยังงอบได้ซาธนูยังกลางว่าเมื่อกี้ยังแต่สโลว์ได้แต่โลกเราเสียไอ้แต่บ่ไงอันดับไปดับไปดับซานักมาดูตาแต่ยังบังธนูสโลว์ให้ยังดำไง so ไงดาวเลื่อนไปไง yes that's itมือให้ใจจังขออัดแบบนั้นคือเยอะนายมองอะคุณยุ่มฮัลโหลฮัลโหลนายจำร้านยำจำร้านนะเกียร์ตัวย่อยตะบองพนเลยมันจำร้านแน่ส้มโตไม่พุ่มเจนหมอกกลายเพลียมเมียนบอจังสารบองตีเลยตีเลยสารบองสารบองใจชิงอะสารบองใจชิงอะวันนี้สารบองมวยบริคาร์ดวันนี้เมียนบ้านชาวแล้วของล้วนแต่บ้านยุ่งเองอ่ะเมียนไอ้เมียนจ๋าได้ให้หนังปะท้าให้พี่เอ็กโอเคขัดนุ๊กยังจับแต่หมดนู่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 เอ้ยงอมาเป็นการมาด่าตัวมันไปเฮาด่ายืดดันเราเออนู่ What จบมาด่าซ้ายยังตัวมันให้จับเออจับไปเลยเออมีอะไรทำไอพองให้แล้วยังบอกบอสกรอบไปเนี่ยเราพูดไปตรีบ้านเนี่ยฉับเดียวเป็นเปลี่ยมเอ้ยอย่าดัดเดียวมองยังมาดับมาดันแซ่จิตชิงดายยืดมันนี่มันนี่มันนำมาแขวงมาแขวงดับมาดันแซ่ถ้างอบดอนเพี้ยนเมื่อดาหัวยาเด้ดามหอยเต้ได้ดาวน์โหลดมันเลื่อนแต่มาดาหยุดสัตว์มองมาดามาดามาแต่เลยมาต่อจบที่เส้นแหน่ยมต่อจบที่เส้นที่ดาวน์ดาซ่าหรือจะปั้นธนูให้หยุดดอกแม่ไหวงอบโอ้โอ้เราแก้ยัยสบายสบายปัดปิดกูดมีเตียงให้เธอหายมารอเพื่อรอยฮะนะตำบานจะบอกไอ้หายหายบองมีใจได้บังปนแมนอาเต้บองยำโดดอยไอ้บานโดโดอ๋อโดไรแม่หมาบ้าหมาโดประมาณได้โดประมาณใต้บองไปสแต็กมาชบกอนกูชั่นในชาตายไดมอนด์มาขอบสมาหนังได้ปมบุยจังยังยกตือกอนเตอร์วิบบ้านแผมหอยดับปีขอแผมหอยดับปีจังเวียไปสับแผมกรอบไดมอนด์วิสมาหนังมาสแต็กมาเพย์มวยกรอบโอ้ยมีมาสแต็กมาเพย์มวยกรอบน้องครูละมอมฮ่าวันนี้ดิจ่ายดอนเต้นะมีมาสเต็กกับไฟมวยกรอบหรือมองวันไหนมีไอ้เท่าไรบางปนบองใบง่ายเอ๊ะบางปนใบง่ายโย่ปูสักแมนบาดบองเอามาแล้วแพมไหนมันแหว่งยำอ้ายให้น้อยเนี่ยโอ้ยคิงสโลว์แม่โอเคเนี่ยคะแนนจังสรุปสักใดมาเนี่ยคะแนนที่บ้านเมื่อตั้งแต่ปีดามเราได้จอมจังทายบ้านทั่วอยู่เหมือนสตาร์ไรสตาร์ไรนั่นก็ชอบทางพิซซ่าขมายบอกไปทำไมในการตะแคลงแคลงนั่งไอ้กลายได้ทำอุ้ยซีซั่นนี้บิลสตาร์ไรมนเกมองอันเป็นบิลกลายเตะนี่กลายเตะน้อยใหญ่ๆนะก็ท่าบิลสตาร์ไรกลายได้ทำมองผมยิ่งก็ท่ากลายได้ทำก็จะสโนว์ในการสร้างซ่องแต่ซ่องไปเยอะไม่กลายได้ทำแต่เยอะไอ้ทั่วบ้านเต้นจังให้ยิ่งแต่
ខ្ញុំត្រូវតែបង្កើតជាមួយនឹង story ឲ្យហើយមុនអញ្ចឹងអ្នកគ្នាឃើញចឹងថា story នេះគឺយើងគឺមានកន្លែងបោះចោល item មានកន្លែងអីចឹងទៅដែលអ្នកគ្នាអាចរៀបថាអ្នកបោះ adventure អីញ៉ៃៗគេខ្ជិលរៀប item អញ្ចឹងគេបោះចូលក្នុងហ្នឹងទៅហើយអ្នកដែលរៀប item គេនឹងធ្វើការប្រមូល item ពីខាងក្រោមហ្នឹងរួចហើយចូលមកហូរមកដល់កន្ទប់មួយនេះដើម្បីប្រមូលយក item ហ្នឹងយកទៅដាក់នៅក្នុងបន្ទប់ធំរបស់យើងដែលអ្នកគ្នាឃើញតែខ្ញុំកន្លែងខ្ញុំឈរនឹងឯងអានេះគេមានឡៃឡាវ៉ាឡាអីហូរចាក់មកដើម្បីបោះ item ចោលអញ្ចឹងតែញ៉ាំតាមធ្វើអញ្ចឹងហើយយើងមានកន្លែងបោះ item ចោលយើងមានកន្លែងរៀប item យើងមានអីមកកន្លែងចូលមកចាប់តែម្ដងដែលអ្នករៀប item ហ្នឹងគេដើរទៅនៅខាងលើហ្នឹងទៅនេះគេមានផ្លូវដើររបស់គេត្រឹមត្រូវហ្នឹងឯងដើរជុំវិញហ្នឹងដើម្បីដាក់ item ចូលក្នុងឆេះរួចហើយយើងអ្នកបើក item យើងគ្រាន់តែធ្វើការដើរម្ដងយើងបើហាប់បើអីយក item នៅខាងក្រោមហ្នឹងមកគឺវាងាយស្រួលមកហ្នឹងឯងគឺងាយស្រួលខ្លាំងហើយបើអាបន្ទប់នេះវិញគឺជាបន្ទប់សម្រាប់រៀប item ដាក់ item របៀបថាត្រៀមជាមួយនឹងការសាងសង់ផ្ទះអីមួយយើងរៀបនៅដល់កន្លែងហ្នឹងហើយរបៀបយើងរៀបហើយយើងត្រូវការសាងសង់អីមួយយើងចូលមកយកតែនៅក្នុងបន្ទប់ហ្នឹងតែម្ដងគឺងាយស្រួលខ្លាំងអញ្ចឹងណាអញ្ចឹងយើងសាងសង់នេះគឺដើម្បីឲ្យការងាយស្រួលរបស់យើងវាកាន់តែស្រួលខ្លាំងដូច្នេះអ្នកគ្នាឃើញអញ្ចឹងថាយើងធ្វើបានច្រើនខ្លាំងមែនតើក្នុង Pixel មួយនេះហើយវីដេអូមួយនេះគឺដល់ទីបញ្ចប់ហើយអ្នកគ្នា So goodbye everyone and see you later តាមកាត់ Subscribe តាមវីដេអូហើយយើងជួបគ្នាម្ដងទៀតនៅម្សិលមិញ